ជនយ៉ាងណាមិញមុននឹងបញ្ចប់ការប្រកួតជាផ្លូវការទស្សនារូបភាព highlight ពេញតង់តែម្ដងការប្រកួតចាប់ផ្ដើមម៉ោង3រសៀលនៅកីឡាឋានមន្ទីរអប់រំយុវជននិងកីឡាខេត្តកំពង់ស្ពឺការគោរពភ្លេងជាតិនៃព្រះរាជាណាចក្រកម្ពុជាដែលជាកំណត់ព្រួយផ្ដើមចាប់ពីរដូវកាល2020ក្រុមម្ចាស់ផ្ទះឯកសណ្ឋានពណ៌ខៀវក្រុមភ្ញៀវឯកសណ្ឋានពណ៌ក្រហមបាទការប្រកួតចាប់ផ្ដើមកែបានមុនពីក្រុមភ្ញៀវបាទឯកសណ្ឋានពណ៌ក្រហមគឺខេត្តតាកែវកីឡាករលេខ9ស៊ីមគឹមហេងបាទកន្លែងនេះកែបាល់ហើយក៏បាទមានឱកាសបាទដំបងសម្រាប់ខេត្តកំពង់ស្ពឺជួយបានពិសារការពីរបស់បាទខេត្តតាកែវនេះរូបភាពយឺតនេះតែតមួយក្បាលបាទផុតឱកាសរបស់កំពង់ស្ពឺយ៉ាងណាមិញនេះគឺជាឱកាសភាសាជាថ្មីម្ដងទៀតដែរសម្រាប់កីឡាករសំអាងដេវីតបាទគឺសុទ្ធមួយជើងនេះមកទះបាល់បានពីអ្នកចាំទីវណ្ណាអ៊ូជីបុកជាមួយនឹងរបាទីតែបាល់នឹងបុកផ្លាតជាមួយនឹងបាទរបាទីនឹងគឺក្រៅបាទខ្សែបន្ទាត់បាទសំណាញ់ទីទេអញ្ចឹងកន្លែងនេះគឺជួយបានបាទពីអ្នកចាំទីរបស់ខេត្តតាកែវបាទទស្សនាបកឡៃនេះបាទរូបភាពដែលជាឱកាសហ្នឹងបាទច្រើនប្លង់បាទសម្រាប់ជូនបាទប្រិមត្តទស្សនាបាទត្រង់ចំណុចនេះក៏បន្តដាក់សម្ពាធសារជាថ្មីម្ដងទៀតសម្រាប់ក្រុមបាទតខេត្តកំពង់ស្ពឺតែក៏ជួយបានពីបាទកីឡាករបាទខេត្តតាកែវបាទគឺអ្នកចាំទីហើយការបន្ថែមមួយជើងចុងក្រោយពីបាទកីឡាករសំអាងដេវីតក៏មិនចំគោលដៅដែរកន្លែងនេះក៏ដាក់សម្ពាធមកមួយសារទៀតហើយបាល់នឹងចូលទីមែនប៉ុន្តែមានការភ្លុំកញ្ចែផ្អាកមុនដោយសារតែមានការប៉ះទៅកិច្ចទោះបីជាចុងក្រោយបាល់បាទចូលទីបានសម្រេចយ៉ាងណាក៏ដោយអញ្ចឹងលទ្ធផលបាទនៅក្នុងវគ្គទី1បាទគឺតានតឹងមែនទែនបាទ0ទៅ0នេះរូបភាពបាទដែលវណ្ណាអ៊ូជីបាទស្ទុះស្ទាបាទទៅជួយសង្គ្រោះបាល់ពីការបង្កើតឱកាសបាក់ក្របរបស់កីឡាករខេត្តកំពង់ស្ពឺបាទត្រង់ចំណុចនេះគឺបាទការចប់បាទវគ្គទី1ជាផ្លូវការលទ្ធផលបាទ0ទៅ0បាទហើយយើងបន្តបាទទស្សនាបាទការកែបាល់នៅក្នុងវគ្គទី2ដោយកីឡាកររបស់ខេត្តបាទកំពង់ស្ពឺជាម្ចាស់ផ្ទះវិញម្ដងបាទត្រង់ចំណុចនេះជាឱកាសបាទរបស់ក្រុមបាល់ទាត់បាទខេត្តកំពង់ស្ពឺសុទ្ធមួយជើងហើយក៏ជួយបានមួយដងជាពីរដងដោយអ្នកចាំទីវណ្ណាអ៊ូជីបាទរបស់ក្រុមបាល់ទាត់ខេត្តតាកែវរូបភាពសុទ្ធមួយជើងបន្ថែមបាទជួយបានហើយក៏បន្ថែមមួយជើងទៀតដោយបាទកីឡាករសំអាងដេវីតបាទនៅសល់ចុងជើងបាទរបស់អ្នកចាំទីសាជាថ្មីត្រង់នេះគឺជារូបភាពដែលជាឱកាសរបស់ក្រុមបាល់ទាត់ខេត្តកំពង់ស្ពឺដដែលកីឡាករលេខ19គឹមលេងបាទប៉ុន្តែចំណុចនេះគឺបាទសល់ចុងជើងបាល់មិនពេញជើងល្អទេបាទជួយបានពីអ្នកចាំទីវណ្ណាអ៊ូជីបាទរូបភាពនេះគឺបន្តបាទការប្រកួតបាទក្រោមខ្សែភ្នែកទស្សនិកជនច្រើនគូសំនៅកីឡាដ្ឋានខេត្តកំពង់ស្ពឺចំណុចនេះគឺជាការជួយបានបាទពីអ្នកចាំទីវណ្ណាអ៊ូជីហើយក៏បន្ថែមមួយជើងពីចម្ងាយដោយសូរីបាទគឺបាល់ចេញទៅក្រៅទេមុននឹងអ្នកចាំទីវណ្ណាអ៊ូជីបាទសម្រាប់ចិត្តបាទកិច្ចចេញហើយផ្ដួលខ្លួនដោយសារតែមានបញ្ហារបួសរបស់ខ្លួននេះរូបភាពយឺតៗបាទមួយជើងនេះមកចង់បាទអស់គេថាល្ងឹតមុខដែរបាទសម្រាប់អ៊ូជីបាទហើយចំណុចនេះគឺជាការដាក់សម្ពាធពីខេត្តតាកែវបាទប៊ីសនឹងសម្រាប់គ្រាប់បាល់បានហើយក៏មានការជូនការលឿងមួយទៅកាន់កីឡាករសុខកុសលបាទរបស់ក្រុមបាល់ទាត់ខេត្តតាកែវដោយសារតែបាល់នេះគឺបាទបន្ថែមពីក្រោយពេលដែលអ្នកចាំទីសង្គ្រោះបាល់បានបាទត្រង់ចំណុចនេះគឺជាឱកាសតែមួយគត់ដែលតាកែវសម្រេចបានហើយចំណុចនេះបន្ថែមទៀតបាទការរំខានបាទពីកីឡាកររបស់ខេត្តតាកែវទៅលើបាទការសម្រុករបស់នូសូរីរូបភាពសុទ្ធមួយជើងមកហើយក៏អូនហ្គោលដោយខ្សែការពារសងភេរ៉ារបស់ក្រុមបាល់ទាត់ខេត្តតាកែវបាទនេះគឺមួយជើងឆ្វេងបាទរបស់បាទនូសូរីចូលផុតជើងអ្នកចាំទីខេត្តតាកែវគឺកីឡាករវណ្ណាអ៊ូជីតែបាយជានៅសល់បាទជើងរបស់ខ្សែការពារសងភេរ៉ាទៅវិញដែលបង្កើតឱកាសគ្រាប់ទី1បាទសម្រាប់ក្រុមបាល់ទាត់ខេត្តកំពង់ស្ពឺនៅនាទីទី84ត្រង់ចំណុចនេះក៏ជាឱកាសមួយសារទៀតដែរ
បាទសុទ្ធមួយជើងពីចម្ងាយដោយកីឡាករលេខ7គឺហៃលីឆេងតែបាល់នេះប៉ះជាមួយនឹងរបាទីពងឡើងទៅខាងលើបាទហ្វ្រីគីកចំណុចនេះក៏ជាឱកាសនៃការផ្លាត់ដោយអ្នកចាំទីសាជាថ្មីម្ដងទៀតដោយជួយបានហើយនៅសល់បាល់ឡងបន្តិចពីជើងរបស់អ្នកចាំទីសុទ្ធបានសម្រេចដោយកីឡាករលេខ19គឺយ៉នគីមលេងនាទីទី87បើការនៅមុខ2ទៅនឹង0ក៏ដូចជាគ្រាប់បាល់ចុងក្រោយក្នុងការប្រកួតនេះធានាបាន3ពិន្ទុសម្រាប់ក្រុមបាល់ទាត់ខេត្តកំពង់ស្ពឺបាទរូបភាពកន្លែងនេះបាទប្លង់ពីខាងក្រោយបាទនៅសល់បាល់ជើងហើយក៏បន្ថែមសម្រេចដោយយ៉នគីមលេងបាទលទ្ធផលគឺរក្សាបាទ2ទៅនឹង0បាទរហូតចប់ការប្រកួតពេញលេងជាផ្លូវការនឹងនាំកំពុងស្ពឺឡើងទៅកាន់វគ្គ8ក្រុមចុងក្រោយដោយការប្រកួតបាទចំនួន4ប្រកួតឈ្នះ2ប្រកួតនិងស្មើ2ប្រកួតមាន8ពិន្ទុក្នុងដៃការប្រកួតចុងក្រោយក្នុងពូលនេះគឺជួបគ្នារវាងខេត្តតាកែវនិងខេត្តកណ្ដាលដែលការប្រកួតលេងនៅកីឡាដ្ឋានខេត្តតាកែវផ្ទាល់តែម្ដងបាទថ្ងៃទី11បាទខែមីនាឆ្នាំ2020អរគុណព្រមទទួលស្នេហ៍កជនចំពោះការតាមដានទស្សនាឲ្យសំខាន់តែជាស្រ័យកំហុសខុសឆ្គងអំឡុងការបាទផ្សាយផ្ទាល់ក៏ដូចជាការថាអធិប្បាយពីខ្ញុំបាទផ្ទាល់ខណៈនេះខ្ញុំបាទមេសាសូមអរគុណនិងសូមជម្រាបលា។